នេះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរីសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃសុក្រទី10ខែមករារួមមានលោកសំរងស៊ីនិងលោកកំសខាជួបជុំអ្នកគាំទ្រនិងសកម្មជនគណៈបកនៅខេត្តសៀមរាបលោកហ៊ុនសែនស្នើឲ្យរដ្ឋាភិបាលពិនិត្យលទ្ធភាពដំឡើងប្រាក់ខែឲ្យមន្ត្រីរាជការនិងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសាមៀនសូមជូនព័ត៌មានពិស្ដាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនិងអនុប្រធានលោកកំសខានៅថ្ងៃសុក្របានជួបប្រជុំជាមួយក្រុមសកម្មជននិងអ្នកគាំទ្រប្រមាណ 1,000 នាក់នៅឯខេត្តសៀមរាបនេះជាលើកដំបូងហើយដែលមានដឹកនាំគណៈបកសង្គ្រោះជាតិប្រមូលផ្តុំអ្នកគាំទ្រនិងសកម្មជនគណៈបកក្រោយពេលកងកម្លាំងប្រដាប់អាវុធបានបង្ក្រាបបាតកោនៅទីលានប្រជាធិបតេយ្យលោកកំសខាថ្លែងទៅកាន់អ្នកគាំទ្រថាគណៈបកនឹងបន្តទាមទារយុត្តិធម៌ស៊ើបអង្កេតភាពមិនប្រក្រតីលទ្ធផលបោះឆ្នោតឬឲ្យមានការបោះឆ្នោតឡើងវិញមានតែការខ្លាញ់ចោលទី2អត់ព្រមឲ្យបោះឆ្នោតឡើងវិញមានន័យថាខ្លួនឯងចាចូលចោលហិញចាចំណែកលោកសំរងស៊ីក៏មានប្រសាសន៍ថាវិបត្តិនយោបាយបានឈានដល់ដំណាក់កាលធ្ងន់ធ្ងរដោយសារតែអាជ្ញាធរសមត្ថកិច្ចបានប្រើអាវុធបាញ់រះសម្លាប់ប្រជាពលរដ្ឋជាពិសេសកម្មករក្រុមគ្រូបង្រៀននៅតាមសាលាមួយចំនួននៅទូទាំងប្រទេសកម្ពុជាបន្តលើកបដាទាមទាររដ្ឋាភិបាលដំឡើងប្រាក់ខែគួរយ៉ាងតិច1លានរៀលក្នុងមួយខែសម្រាប់គ្រូម្នាក់ក្រុមគ្រូបង្រៀនបន្តធ្វើកោតកម្មទោះបីជាពួកគេកំពុងរងការគំរាមកំហែងបញ្ឈប់ពីការងារក៏ដោយគ្រូបង្រៀនចាប់ដើមធ្វើកោតកម្មចាប់តាំងពីថ្ងៃទី6មករាហើយនឹងបន្តធ្វើកោតកម្មរហូតដល់មានដំណោះស្រាយសេចក្តីប្រកាសព័ត៌មានទីស្តីការគណៈរដ្ឋមន្ត្រីផ្សាយនៅថ្ងៃសុក្រឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យលោកគៀតឈុនឧបនាយករដ្ឋមន្ត្រីពិភាក្សាជាមួយនឹងស្ថាប័ននិងភាគីពាក់ព័ន្ធអំពីលទ្ធភាពនៃការដំឡើងប្រាក់បៀវត្សនិងការកែតម្រង់ប្រព័ន្ធបៀវត្សជូនមន្ត្រីរាជការលោកហ៊ុនសែនមិនបានផ្ដល់ព័ត៌មានលម្អិតពីការដំឡើងប្រាក់ខែនេះនៅឡើយទេលោកហ៊ុនសែនក៏បានរំលឹកឲ្យមន្ត្រីរដ្ឋាភិបាលជាសមាជិកក្នុងគណៈកម្មការ3ខិតខំធ្វើការគណៈកម្មការទាំងនោះរួមមានការស៊ើបអង្កេតការបាញ់សម្លាប់កម្មករនៅផ្លូវវែងឆ្វេងគណៈកម្មការស្រាវជ្រាវការខូចខាតបណ្ដាលមកពីបាតុកម្មអនាធិបតេយ្យនិងគណៈកម្មការសិក្សាប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករកាត់ដេរសម្លៀកបំពាក់និងស្បែកជើងអង្គការសង្គមស៊ីវិលនិងបណ្ដាញសមាគមនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធបានអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងសកម្មជនការពារសិទ្ធិមនុស្សនិងកម្មករចំនួន23នាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី2និងថ្ងៃទី3មករាដោយគ្មានលក្ខខណ្ឌក្នុងសន្និសីទសារព័ត៌មានមួយនៅថ្ងៃសុក្រសមាជិកនៃសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងស្ថាប័នមកពីវិស័យឯកជនផ្សេងទៀតប្រមាណនឹងប្រមូលផ្ដុំមនុស្សឲ្យបាន 10,000 នាក់ដើម្បីតវ៉ាប្រសិនបើរដ្ឋាភិបាលមិនព្រមដោះលែងអ្នកទាំង23នាក់ដែលរួមមានលោកវុនពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងមន្ត្រីអង្គការសង្គមស៊ីវិល2នាក់និងកម្មករកាត់ដេរសម្លៀកបំពាក់ម្ចាស់ស្ត្រីនរោត្តមអរុណរស្មីជាឧត្តមទីប្រឹក្សាព្រះមហាក្សត្រនិងជាប្រធានគណៈបព្វហ៊ុនសំពេចបានផ្ញើលិខិតថ្វាយព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីទទូចព្រះអង្គធ្វើបរិយាចអន្តរាគមឲ្យមានការចរចានយោបាយនៅកម្ពុជាលិខិតសរសេរថាស្ថានភាពជាប់គាំងនយោបាយបច្ចុប្បន្នមានតែព្រះមហាក្សត្រទីទើបអាចធ្វើឲ្យមានការសម្របសម្រួលឬការចរចានយោបាយមួយសម្រាប់រក្សានៅស្ថិរភាពនិងសន្តិភាពជាតិកាលពីពេលថ្មីៗនេះក្រុមអ្នកវិភាគសង្គមនិងនយោបាយឯករាជ្យរួមមានលោកបណ្ឌិតឡៅម៉ុងហៃលោកបណ្ឌិតសុកទូចនិងលោកបណ្ឌិតកែមលីព្រមទាំងក្រុមអង្គការសង្គមស៊ីវិលមកពី13ស្ថាប័នក៏បានគោរពយាងព្រះមហាក្សត្រកោះអញ្ជើញថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួបចរចាគ្នាក្រោមព្រះអធិបតីភាពនៃព្រះអង្គម្ចាស់នៅក្នុងពេលវេលាដ៏ឆាប់បំផុតព្រះបរមរាជវាំងនៅមិនទាន់ឆ្លើយតបទៅនឹងសំណើរបស់អង្គការសង្គមស៊ីវិលនៅឡើយទេលោកអ្នកនាងកញ្ញាទើបបានទស្សនាព័ត៌មានរបស់វិទ្យុអេស៊ីសេរីប្រវត្តិនី Washington សម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសូមអញ្ជើញចូលកាន់គេហទំព័រ www.rfa.org/ ខ្មែរខ្ញុំបាទយុនសាមៀនសូមអរគុណនិងសូមជម្រាបលា